ឈ្មោះអី? ឈ្មោះមីយ៉ាណាឯ ហ៎? ឈ្មោះមីយ៉ាណា មីយ៉ាអេ មីយ៉ាណាឯ អូ មីយ៉ា អើបើមិននិយាយឯងមិនកើត។ មីយ៉ា មីយ៉ាអេបាទ ខ្ញុំបាទសូមគោរពអស់លោកលោកស្រីអ្នកនាងកញ្ញា បាទ ភ្ញៀវកិត្តិយសទាំងអស់ជាទីគោរពស្នេហា។ បាទ នៅថ្ងៃនេះគឺជាថ្ងៃដែលប្រមូលអស់ពួកអ្នកសិល្បៈពិភពលោក បាទ មកពីគ្រប់ទិសទីនៅលើផែនដីនេះ មកប្រកួតប្រឡងប្រជែងពីក្បាច់ទេពកោសលរំអូ តាមរបៀបទំនៀមទម្លាប់ប្រពៃណីគេ តាមរបៀបជនជាតិខ្មែរយើង តាំងពីលបែងរបាំបុរាណសម័យសេះជនជាតិអីមកទាំងអស់។ អញ្ចឹងរងចាំបន្តិចទៀត សូមលោកលោកស្រីអ្នកកញ្ញាស្វាគមន៍ជាមួយនឹងណែនេតការនេះមកថ្មីងាប់ស្អីគេហ្នឹង ស្អីគេ? ចា នាងខ្ញុំមកប្រឡងចា មកប្រឡងហ៎? យ៉ាហី គេរករូបស្អាតដោយសាច់វាវដោយអានេះណែវាវគោឯមកធ្វើស្អី? ទេ នៅអ៊ីស្រាអែលគេកសើ គេចេះសួរខ្ញុំថា អ្នកមីង អ្នកមីងហូបឆ្នាំអីបានអាសាច់ចាំចាំហ៎? អញ្ជើញមក អញ្ជើញមក អីអូយ អត់មានស្បែកជើងទៀត ចា អូយ វានេះក៏វាខ្លាំងម្ល៉េះ អោ អត់តន់ច្មៃ តន់ច្មៃអី នៅខាងណានិយាយច្មៃហ្នឹងហ៎? កែវ អញ្ចឹងហ៎? ហើយឈ្មោះអីដែរ? គ្រីស្ទីម៉ាស្ទិក គ្រីស្ទីម៉ាស្ទិក ចា គ្រីអេដល់ពួកសិតអញ្ចឹង មិនជនជាតិខ្មែរយើង អឺរ៉ុបអីស្អី? មិនមែនអឺរ៉ុបទេ ឪពុកខ្ញុំម្ដាយខ្ញុំកូនកាត់ គ្រីស្ទីម៉ាស្ទិក ម៉ាស្ទិក ចក្រវាលពិភពលោក អូ ចក្រវាលហ្នឹង ចា ចក្រវាលនៅក្រោមពិភពលោកហ៎? ចា មិនមែននៅលើពិភពលោកទេ។ បានអាយុប្រហែល? ចា 7 10 7 10 ចា ហ៊ានស្បាត់ទេ? បាត់ធ្វើអី? បាត់ឲ្យអ្នកតាវាយកំបាក់កទេ 57 បើ57វាត្រឹមត្រូវហើយ អាយុ57 ចា ជាងបាត់អី? ដូរេមីសាឡា ដូរេមីហ៎? ចា ដូរេមី ម៉ែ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 ណា ជើញមកខាងនេះ ចំណាស់នឹងទៅហើយ មកហងងាប់អី? អូ បាទ បាទ នេះបានសំរុំនេះអប្សរាដែរ ជើជើជើនេះណែ នាងឈ្មោះអីដែរ? ខ្ញុំឈ្មោះសាឡាឡា សាឡាឡាហ៎? សាឡាឡា ចា អីអានេះដូចជាបទចម្រៀងអីគេនោះហ៎? ចា អញ្ចឹងហ៎ ណែ អាយុប្រហែលដែរ? អឺអាយុ30ជាងហើយ 30ជាងហ៎? 30ដាក់30គត់អញ្ចឹងទៅ ប្រកុំជាងអីណាឲ្យវាគត់ ជាងប្រវែងនេះ ណា ចាណា ឆ្លងឆ្លើយស្អី គ្រីស្ទីណាអីទេ ម៉ាស្ទិកនេះ រួចនាងណែ ច្រៀងបាត់អី ឬមួយក៏រំ? ខ្ញុំរំអញ្ចឹង ក្បាច់ខ្មែរយើងបុរាណ ក្បាច់ខ្មែរហ៎? បាទ អូ ក្បាច់ខ្មែរ បាទ ណែ របាំបុរាណ បាទ ខ្មែរបុរាណហ៎? បាទ បុរាណ បាទ របាំបុរាណណា បាទ ណែ អញ្ជើញនាង បាទ មានចក្រងជើងទៀតបែបល្អ ហើយ ធំខ្លាំងអាក្រក់ ណែ លោកគណៈកម្មការ ណា មិនទេ ជំរាបសួរលោកគណៈកម្មការ អូ មកពីខាងចិន ចា ចិនខាងណា? ចិនកម្ពុជានេះឯង ចិនកពតនេះទេ ស្មានតែមកពីខាងចិនដីគោក ចិនតៃវ៉ាន់នេះ។ ណែ ឈ្មោះអី? ឈ្មោះប៉ែងប៉ាវ ប៉េងប៉ាវ ចា ឈ្មោះទៅតែជាពេញប៉ោងមកវិញ ធំកៅស៊ូវ ចេះ អាយុប្រហែល? អាយុ21 រៀងមើលក្បាលលលងបដូល អួយ ជាងបាត់អី? អួយ ច្រៀងភាសាអួ ជាងបាត់ហ៊ីហ៎? ចា ហ៊ីចឹង ហ៊ីហ៊ីងយំ ចេះ បាត់ហ៊ី សូមជើញ សូមជើញ បែបសបោស៊ី អាមានដូចជ្រុំ លឹង សូមជម្រាបសួរណាអែ អើយ ខ្ញុំមិនអេទេ ជម្រាបសួរណាអែ មិនបានចាំបាច់អេ ត្រឹមជម្រាបសួរបានហើយ ភាសាលឹងនិយាយអែអែអញ្ចឹង អូ វាលមាស់ខ្លាំងហ៎ អែ អែអែទេអែទេណែ ឈ្មោះអី? ឈ្មោះមីយ៉ាណាអែ ហ៎? ឈ្មោះមីយ៉ាណា មីយ៉ាអែ មីយ៉ាណាអែ អូ មីយ៉ា អើបើមិនយ៉ាអែមិនកើត មីយ៉ា មីយ៉ាអែ អាយុប្រហែល? អឺលំណាអាយុ30 30បន្តិចណាអែ 30បន្តិចអែទៀត? អែ ចាំឲ្យ30វែងសុំអេបានទេ អត់ទេ30បន្តិចហ្នឹងឯង ចាំ31ហ៎ ឯង 30អេញោមហ៎ គណៈកម្មការភាសាលិននេះត្រូវគេនិយាយនេះចឹងណាឯង អូច្រៀងបាត់អី ច្រៀងបាត់ភាសាលិនហ្នឹងឯង អូភាសាអេ ភាសាឯង មានធានាណាវើយភាសាលិនអេ សួរអស់នៅលោកគណៈកម្មការណាឯង អេទៀតបានជើញអស់ហើយអរណែមីយ៉ាអេ ចាណាឯង មីចាក៏អេស្អីក៏អេដែរគួយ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 អើមានជាបន្តមកទៀត ចាខ្ញុំសូមជម្រាបសួរលោកគណៈកម្មការ រៀងមើលឆ្មា ហេណែនិយាយត្រូវមិនមែនស្មានឆ្មាទេ ខ្ញុំមិនមែនឆ្មាខ្ញុំកូនខ្លា កូនខ្លាហេ ខ្ញុំមិនលេងទេចា ខ្ញុំមើលមិនស្មានតែពួកជនជាតិមកពីប្រទេសក្រៅការពិតមានចេះនិយាយភាសាខ្មែរដែរ ខ្ញុំហ្នឹងខ្មែរទេក៏ប៉ុន្តែឮសូរថ្ងៃហ្នឹងគេប្រឡងដែលសក់បាត់មុខវិជ្ជាទាំងអស់ហើយខ្ញុំហ្នឹងមានជំនាញដែលខាងរំនិងច្រៀងសម័យអីទេណា អូចុងហ៎នាមឈ្មោះអី ខ្ញុំហ្នឹងហ៎ឈ្មោះខាត់សុខីម ខាត់សុខីមហ៎ ចា ខាត់សុខីមអញ្ចឹងហ៎ ចា ណែអាយុប៉ុន្មាន ចាខ្ញុំឆ្នាំនេះអាយុ6 10ឆ្នាំហើយ 6 10ហ៎6 10អញ្ចឹងបានទៅកុំទៅណាឆ្ងាយពីគណៈកម្មការ ចឹង នៅក្បែរគណៈកម្មការវាងាយណែឲ្យបន្ទុក អូចឹងហីគណៈកម្មការឃើញស្រីស្អាតចឹង ហេវាចូលអ្នកណាដែលមិនឃើញគេស្អាតអីថាអាក្រក់នោះតែស្អាតស្អាតដែរ ច្រៀងបាត់អីស្រែចិត្តលោកគណៈកម្មការ ស្រែចិត្តហ៎បាទអ្នកនាងមកកន្លែងអង្គុយ លោកគណៈកម្មការ មកបន្តនឹងមក បាទជំរាបសួរបាទ ងាប់ដងឆែកមកខាងណាមក បាទខ្ញុំដើរមកបេះគួយបាទ បេះគួយ បាទដើរបត្រួយថាមកបេះគួយមកក៏លឺសំលេងដីនោះគេប្រកាសក៏មកផងគ្នាគេ អូដូចនៅស្រុកណាដែរ បានមណ្ឌលគិរី មណ្ឌលគិរីហ៎ បាទរតនគិរី បាទត្រូវហើយខាងបងប្អូនជនជាតិដូចស្អីមានដាក់ស្អីមកតាមកំដរហ៎ បាទបាទមានអីតាមកំដរទេនេះស្រា នៅចិត្តណាស់លិនណាឯង ហ៎ នៅចិត្តលិនណាឯង ណែកុំសោកឯងបាទតើតែអង្គុយក្បែរឯងណែឈ្មោះអី ខ្ញុំបាទ ហ្នឹងហើយ ឈ្មោះដើមខ្ញុំ ហ្នឹងហើយឈ្មោះដើម បាទ ឈ្មោះអី គាត់ទៅ គាត់ឲ្យតើបើឈ្មោះអី ឈ្មោះដើម ណា ឈ្មោះបាទ ឈ្មោះដើមហ្នឹងហើយអាឈ្មោះដំបូងគេតែម៉ែដាក់ឲ្យនឹងឈ្មោះអី ណាវ៉ានី អូយមកមកឡានេះ ជនជាតិទៅឡើងឈ្មោះឡាវ៉ានីទេ ជីវ៉ាន់ស៊ុយ ហើយមើលកកជើងមើលណាវ៉ានីកកជើងដល់ហើយ ចឹងហើយគេដែរក្នុងព្រៃវ័នសៅទៀក មកក៏ដូចកពើមកណាវ៉ានី កពើខ្ញុំបងប្អូនជីដូនមួយ ណែអាយុប្រហែល បាទសរុបទាំងអស់65បាទសរុបទាំងម៉ែឪ សរុបទាំងម៉ែឪ65អីមិនសរុបទេនិយាយពីខ្លួនឯង 8 10 18 បាទ ហើយ ហ៊ានស្បត់ឲ្យងាប់ទៅស្រុកវិញមិនទាន់ទេ 48 48ទេ អារ៉ូស៊ីស្បត់មួយទៅពួក ច្រៀងបាត់អី ច្រៀងបាត់ណែតនឹកចម្រោះ ទំនើបចម្រោះហ៎ បាទភូមិអីអត់សួរទេកណាត់កើត អើសួរភូមិណាកើតជាត្បុកកបោ បាទបាទភូមិខ្ញុំនៅកណ្ដាលស្រុក ចុះភូមិណាដែលនៅគៀនស្រុកហ៎ ខ្លះនៅជាអី ហើយឃុំ ឃុំនៅកណ្ដាលភូមិ ជួនកាលគេធ្វើនៅឆ្ងាយពីភូមិ អានោះភូមិគេអានេះភូមិខ្ញុំ អូហើយស្រុក បាទស្រុកនៅកណ្ដាលខេត្ត ហើយចុះខេត្ត ខេត្តនៅកណ្ដាលទីក្រុង ពុកឈ្មោះអីម៉ែឈ្មោះអី បាទពុកខ្ញុំមោះជីក្រហម ហើយម៉ែ មោះជីស អូអានេះសិតតែគឺជ្រក់ទាំងអស់បានធ្វើយកកន្លែងអង្គុយ កើតទីញ៉ៃនៅណាអត់នេះស្រួលទេ កើតទៅចុះខែប្រាប់ថានៅរតនគិរីមណ្ឌលគិរីហ៎ ទេកើតកើត កើតនៅណា កើតនៅលើគ្រែ អាចស្បាប់លលូ អូអាសោះឯងបានតាដាក់ខែទេឯងជើងអញ្ចឹង បាទតែផ្ទះនេះយកចោអោនតូមណែ អត់កោស៊ីហ្នឹងគេអត់កោ រក្សារបៀបរៀបរយក្នុងសង្គមតិចមើលតែញ៉ែអីជាមួយនាងឯងនោះ គណៈកម្មការកុំតែនិយាយរកពួកហ្នឹងដឹងមិនជាប់ទៅហើយ ងាប់ហើយមើលដៃអាវនោះបើធ្វើទឹកជ្រលក់ផ្អែមមិនសាឡាត់ទេនោះអា ណែកុំចេះកប៉ែកជើងស្ ហើយ វាត់ មិនបងស៊ី បែតែ អាវទេ ជើងតែគ្រឿងនៅ ណែឈ្មោះអីនាងស្រីស្លាអាស្រីអូន ឈ្មោះតែងតង់បង ទេងតង់ហ៎ ចា ទេងតង់ អេឈ្មោះអាក្រក់ជាងរូបហុយ អាយុប៉ុន្មានទេងតង់ អូននេះឆ្នាំហ្នឹងអាយុ40គ្រប់ អូចុះពេទ្យណាដាក់មកឲ្យ40គត់ហ្នឹងនៅក្មេងដាក់ខ្សែហ្មង ក្នុងជីងជាតិអូនចឹង ដាក់8 10បើ អូយអរគុណចាបើគណៈកម្ម ឲ្យវាលើកខាង ថងស្រីគេអាយុបានផងគេប្រកាស ប្រកាសហើយព្រោះឯងណាស្អីអាយុ10ប្រហែលស្អីខ្សែជាងអីហ្នឹងជាងបាត់អីស្អីអូន ស្អីអើ អុយចាំ នៅជាមើលកចាស់ មកបងគណៈកម្មការអូនច្រៀងបាត់សើចមិនចេះចប់ចា សើចមិនចេះចប់ អត់ទេឲ្យតាស៊ីសណោកជាមួយទៅរតនគិរីអញឲ្យផឹកស្រាពួងអញឲ្យដួលបង អូមានស្រាពួងទៀតបាទណែណែណែស្អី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 អូនអង្គុយចិត្តគណៈកម្មការហ្នឹងបាច់ទៅចិត្តពួកនោះធំខ្មោះអើមកជន់ណាទៀត អាស្រខាត់មកនេះមកអា ចង់ស្អីចិត្ត សូមក្រាបថ្វាយបង្គំម្ចាស់បងគណៈកម្មការ ចូលចម្រើនចុះអត់ ពួកខ្ញុំមិនបានមកទៅថ្វាយគុំយ៉ាងទៅហើយទៅជាម្ចាស់បងគណៈកម្មការឯណា ទូព្រះបង្គំជាខ្ញុំឈ្មោះហៅថាលក្ខិនវង្ស ចេះហើយចេះ រឿងទេ ចេះមើល លក្ខិនវង្សនឹងលេខខោបានមកហ្នឹងហ៎ ដែលទុំគុំទំលេងតែគេថាហោប្រឡងសុំទូគេឈប់មកប្រឡង បើចឹងដាក់ឈ្មោះលក្ខិនវង្សហ្នឹងហ៎ ចាប់ទូ ចាំមកកលេងទៀតម៉េះណាអា ទូលខោនត្បៀតចឹងហើយ អីសំលេងត្បៀតប៉ុណ្ណឹងហើយរឹមដើរខ្យល់ហ្នឹងបៀតប៉ុណ្ណាទេណា អាយុម៉ានលក្ខិនវង្សនេះ ទូព្រះបង្គំអាយុ ហេស្បៀតម៉ែ ទូព្រះបង្គំអាយុ40ជាងកាប់ទូល អើ អីដាក់ធ្វើសំលេងចឹងសិនក្អោះឲ្យដើររវើជាមួយខ្ញុំហ៎ ហ្នឹងជាធម្មសាហ៎ ទូបង្គំចង់ទូលខោនទៅជាបាត់ឈួតអីណាជាមកខោន បាត់ខោន ចាប់គណៈកម្មការណាលោកអើយលោក ស្បៀតម៉ែ ទួម៉ែនេះ ទូល អស់ហើយអស់ហើយអស់ហើយ អាហ្នឹងវាចូលលក្ខណៈស្ទឹកខ្ទើយហើយណាអា អូអានេះនៅចិត្តអញ ចង់ដងឆែក អឺទូយើងចូល អើយអត់ទៅស្រុកវិញទេម៉េច អឺអត់ទាន់បានលុយឡើយទូអត់ទាន់ទៅវិញទេអត់មានទុកឆ្លង អើយឥឡូវមកនឹងធ្វើអី អឺមកចង់បឡងយកលុយទៅស្រុកណា មកប្រឡងយកលុយទៅស្រុក អឺ អីអឺចា អឺចា អឺចាមិនចេះអ្នកកម្មការនេះ អឺចាកម្មការ មេប្រយោគ អឺយកមេ យកមេហ្មង អឺទូអត់កែអត់ចេះឆ្លង អើឈ្មោះអី អឺឈ្មោះសោយាតាំងគ្រាលោកឯង ងាប់ ងាប់ហើយ អីគេ ឯងជួយជាតិវៀតណាមហ៎ អឺសោយាតាំងគ្រាលោកឯងហៅមីកតាំ អើដាក់មីកថាអញ្ចឹងបដ ாய் ទៅ ឮដូចគេហៅមានត្រៀនពើកល្មិចតាណា អាយុប៉ុន្មាន អឺអាយុ15 ងាប់ហើយអាយុស្អី15ឆ្នាំហ្នឹងឯង15 អឺ15 និយាយប្រាប់ត្រង់ អាយុ15មើល 15អឺហ្មង អើ15មកលើកលេខ1ដាក់មុខលេខ5 51ស្គូទេអត់ 51ហ៎ អឺ អីអឺជាងបាត់អី អឺជើងបាត់កៃលឿង កៃលឿង អឺ អឺរហូតណែឲ្យធ្ងោស្អីនោះម្យ៉ាងនោះមិនឃ្លានខ្លាំងហីបានទៅវិញនោះ វាតាំងទ្រូងណាអា ទៅយ៉ា អាសុំណាស់ណៃណា អឺទៅនៅភូមិដែនឆានស្កាត់ក្លំធំខំចាស់រកអើ ងាប់ឲ្យមានណាស្គាល់ទេភូមិនេះការស្កាត់ក្លំធំភូមិចាក់រុកនោះ អូយមកដល់ភូមិចារកនោះមានសល់មកប្លង់ទេ បើគិតតែរកចាក់រុកដែរ ហ្នឹងមកកណោ បានទៅចុះ ជាមួយយ៉ាប្តីយ៉ាប្តីទៅយ៉ា អរនេះប្តី អឺ ងាប់មកប្តីខ្លួន ប្តីអឺចូល Anh từ đấy bong xô ហ៎ជំរាបសួរជំរាបបងសួរហ្មង Anh từ đấy xô anh bong xô anh bán đốt nè អឺដល់គ្នាដែរ ហើយឈ្មោះអី Anh mua ở chắp trên bên clean snai nha mà rơi một tục tại mai mà ứng អឺ ងាប់ហើយនេះមិនឃ្លានស្នេហ៍អើយម៉ែមើលងាប់ហើយទៅទុកឲ្យម៉ែមើលហ្មង Có bạn tục trên đi mà từ đâu anh ở dây trởn bên soi mót anh đi អឺមែនណាយាយទៅ ណែគណៈកម្មការយើងសួរឲ្យប្រឡង Ca mà nấu đốt nè đặt ăn cá anh bán là sake à nấu đốt nè nó tội ơi ហើយ អឺចង់មកនេះហើយចង់មកនេះប្តីសុបនកែ អាទៅឈ្មោះអីឥឡូវយើងមែនទេឈ្មោះអី Một chắp trên ចាប់ជាងណែហើយហើយឈ្មោះអី Ở phúc anh ở sân Âu không ចាប់ជាងតែយកពុកសិនយូខោ Ở sân Âu không បើចង់ម្ដាយ Mà đa anh ở phố bên em công xem. សាគុំ អូយ ទៀត សព្រះដៃស្អី ហើយអាយុប្រហែល អើកុំចេះបោជើងសឹង Em ơi, tôi số ở dương à dục dương ở ប្រហែលនេះ tuổi. បែបគេដល់បែបគេ Ở dục ôn ở 43. 43ប្រពន្ធទៅយកបងវិញ អើប្រពន្ធអានប្រពន្ធអានស្រឡាញ់គ្នាជាមួយអានកាលយកអាននឹងចាប់អានរំលោភ អើយើងចាប់នៅលើតូបស្គតទេ អើ វ៉ា ចាប់លើទូ យើងដាក់រស៊ីរស៊ីណារស៊ីយើងដាក់រស៊ីរស៊ីយើងស្រឡាញ់ កុំចេះគឺប្តី ហើយជ្រៀងបាត់អីក៏យើងដែរ ច្រៀងបត់ឲ្យស្នេហ៍យើងធម្មតា អូបត់ខ្មែរហ៎ អើហើយ អាខ្មែរតែជ្រៀងបត់អីជ្រៀងអីយើងហ៎អាមកប្តីប្រពន្ធអង្គុយនោះ អើអានអរគុណឯងច្រើនអ្នកស្គាល់ពូនអានច្រើន អេស្គាល់គុណអរគុណហែងទៅយូរយូរគេថាកម្មការហែងហើយឯណាទៀតចូលមកស្អី មានកំភ្លើងខ្លីទៀត ជំរាបសួរជំរាបសួរ អើចុយ ជំរាបសួរជំរាបសួរ មកពីខាងណាមកមកពីខាងណា មីជីកូ មីស៊ីកូ មីជីកូ អូកំភ្លើងខ្លីទៀត អូយកអាមុខដូចគោ មីជីកូ មកវិញមិចកូអីយកសម្រាប់តុកគេមកពាក់ មីជីកូ មីស៊ីកូ មិចកូមិនមិចកូឯង មកហ្នឹងមកតាមកប៉ាល់ហើយក៏មកតាមកប៉ាល់ទឹក តាមទូក មីស៊ីកូជិះទូកមកមកមីស៊ីកូនៅជិតអាមេរិកឯនោះជិះទូកមកអត់ជឿទេ អើសង្ស័យទៅឡើងនៅមុខវាណា សង្ស័យជាតែកោមក ហើយឈួតទេ អើបើជិះទូមិនឡើង មីជីកូជីអារីកូមកចុះថៃ អាឥឡូវឈ្មោះអី កាកូ កាកូឆ្កែ អាកាគីកូ កូកាគីកូកុយកុយកាគីកូកុយអាយុម៉ែន 15 ស្បត់ឲ្យទៅគ្រាប់កំភ្លើងខ្លួនឯង 45 45ឈួតទេ45 តែ5ជាងបាត់អី រំ រំអន្តរ រំអន្តរជាតិ អន្តរជាតិ ហេតើគេណោះអន្តរជាតិអីម៉េច ច្បាប់អន្តរជាតិ អន្តរជាតិណាឯង ស្រឡាញ់ជាតិអើបាក់គេហើយ ហេមានច្រើនជាតិណាឯងទេ អើបាក់គេហើយខាយើង អើឥឡូវបើឥឡូវឆាប់បញ្ចេញបាទព្រោះថាចំណាត់ថ្នាក់ដែលត្រូវបានហ្នឹងត្រូវទៅយកវំនៅ USA ដល់អញ្ចឹងបាទខំបញ្ចេញសមត្ថភាពរៀងៗខ្លួនណានៅលើគណៈកម្មការត្រួតពិនិត្យជាដំបូងសូមអញ្ជើញ Christy Pastrick អូយ អាយុ58ឆ្នាំជាងបត់ដូរេមី អូនេះស្អាតមកនេះស្អាតមកដូចក្បឿងខុសក្បាល ហេមើលងាយគេហ៎អូមិនណានិយាយត្រង់ខោឯងអត់ដុតហេងខកតែភ្លេងហ៎ អាភ្លេងដូរេមី ហេហេហេមកស្រែកមកជំទាលឯមកជ្រាប ពេលនេះមកជំទាលទេ ភ្លេងលឺពេក លឺពេកស្អីវាជ្រៀងទៅខកបាត់អត់មានទៅមុខទៀតផងនៅដូរេមីដូរេមីហ្នឹង ចាំបាត់ដូរមី បានហើយមកជ្រៀងទៀតទេ ជាប់ហើយ ជាប់ស្អីទៅចាំស្ដាប់លទ្ធផលចុងក្រោយ ក្បាលពោះហេ សាច់អសិនវាវ ទី2 កាច់អី កញ្ញាសាឡាឡាអាយុ30ឆ្នាំរំក្បាច់ខ្មែរអប្សរាទៅទៀតដែរបងប្អូន បាច់ចាំចាំរស់ទៀតតទៀតស្ទូស្ទូតាម រត់ស្អាតទេមកហើយទៅជើងលើបងមកមកហើយ ទៀតដែរទៀតដែរទៀតដែរតាតាអូល្អណាស់ក្បាច់អប្សរាខ្មែរយើងក្បាច់ខ្មែរយើងគឺថាទុនភ្លុនអញ្ចឹងមិន ស្អីតែតិចប៉ុណ្ណឹងគាត់អង្គុយក្រឹបប៉ុណ្ណឹងបានទេ បានប៉ុណ្ណឹងបានហ្នឹងបញ្ជាក់ថាក្បាច់គេពិត ចង់បន្តទៅទៀត ចង់បន្តទៅទៀតអើលេងមកចប់លេងមកចប់អើ លេងបន្តទៀត ហើយមើលកុំឲ្យស្បាត់យើងឲ្យចាំទេ អើស្បាត់យើងមក អ នេះគេហៅក្បាច់អង្គុយ បែរឯងមានទៅចឹង អើបើមិនឲ្យញ៉ាំញ៉ាំក៏សម្បត្តិខាងមួយអត់ធ្វើបាត់សម្បត្តិខាងមួយអត់ បានសម្បត្តិខាងនេះឯងជួយតិចណាឯង ល្អណាស់ល្អណាស់ល្អណាស់អប្សរាណែអឺចូលមកដល់ទី3កញ្ញាពេញប៉ោងអាយុ21ឆ្នាំជាងបាត់ហ៊ីចិនកពតអ អឺ មិនហើយ លេងហ៊ីសុំ បោះស្បែកជើងចេញទៅទីទៅទឺដល់ អាមានជាប់ អើឈាមហ៎ ពេញប៉ោងអីដាក់ហ៊ីងជាប់ថា មែនទេ ដាក់ឈ្មោះមួយខ្មឹបទៅ ទៅ អើវាមកស្គាល់ដោយសារស្បាត់ជើងអើ អើមួយមកអត់លេងប្រូទៀតទៅ កុំចេះយើងច្រៀងមកហ៊ី អទៅ ធ្វើចឹងដូចក្បាលលងចឹងឯង អូយខ្លាំងណាស់ហ៊ីងដាក់ទៅយ៉ាងនេះ អត់ស្មាត់ឡងបត់ហ្នឹងអើ អើយបានហើយវាទៅលឺសូតាហ៊ីដល់រហូតហើយ នេះបាត់ហេ អាចិត្តហើយចិត្តជាប់ហើយ អីចឹងហ៎ ទៅឯងស្មានបាត់ស្អីគេទៅបាត់ហ៊ីហ៊ីលោ អើងាប់យូរហើយ យកពីកញ្ញាពេញប៉ោងបានហ៊ីទៅបានទៅចូលដល់ម្យ៉ាស់អាអាយុ31អេ អាពេងប៉ោងចិនចាញ់លិនហើយអែ អើអេរហូត ហើយមួយនេះទៀតឯង ហើយបកែអែទៅស្រុកលីងមណ្ឌលគិរីលំខ្ញែអែ អាស្រុកឯងកុំចេះណាអែ មិនអាសោកទេ ស្រេចតែមីយ៉ាស់យើងកោនេះណាឡៃលើអើយបាក់អើម៉ៃអីម៉ានេះកោអាផ្លាក់អាលើសំចៃកុំមកស៊ីសងសានោះប៉ានេះហ่าអីណាមីប៉ាអាផ្លាក់ មានអាលឺចេះសំចៃ ចៃកុំមកស៊ីវ៉ាវេឡូ តាវេឡូអត់ចូលទេ អានខើនបាត់ហ្នឹងអានខើនគេច្រៀងព្រោះអានខើនអាសាហែទៅវត្តពុទ្ធញ៉ាំបាត់ហ្នឹង អ្វីស្គូតា អើ អមកចាប់ថង ហើយចាប់ហើយវេឡូណា អចាប់ថងវេឡូអេ អាចជាប់ទេលោកណា អាចចាំស្ដាប់លទ្ធផលចុងក្រោយណា អត់ឆោឯង បន្ទាប់មេវីឡូម្យ៉ាស់អេច្រៀងបាត់ម៉ាលីឡូម៉ាវេឡូផុតហើយនាងកញ្ញាខាត់ឃីមបានចូលមកដល់ណា អើរត់កូនស្លាស្មុំមក អើមួយនេះនៅតែមួយស្លាបានហើយ អេចេះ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 ដោយគណៈកម្មការមើលឃើញថានាងទុករំដៃគូជាមួយនឹងពួកមកពីមិចស៊ីកូអញ្ចឹងចំហនាងមួយចោលអាឡងនាងមួយចោលទៅចំហសុំទោសឥឡូវចូលដល់ជនជាតិភាគតិចជីវ៉ាស៊ុយណាបាត់ទំនឹកចម្រោះណែឲ្យងាប់មើលជើងស្វាត់មកជំនាញ នៅក្នុងព្រៃយូរចឹងហើយប៉ះលឹកឈើវារិចចឹងហើយ អើតើអើយចឹងអានេះដូចអារ៉ូណាល់ដូបកាយទាត់បាល់ អញទាត់បាល់បែក អើ មើលជើងវាណាអែជើងមើលនឹងប៉ាត់ចិត្តកាស់ណាអែ ហាមណាយអើយងើយ អូព្រោះណោះ គ្រប់មជ្ឈដ្ឋានទាំងនោះស្រីប្រុសសូមកើតមានទាំងអស់សិរីសួស្តីនៅប្រគុណណាផងយ៉ែណាផងតាផងមីណាផងមី គេខំខ្មាត់លេលេខោអូយ មានអ្នកជួយរងបន្ត ស្នេហាក៏កំពុងតែស្រួលស្រួលក៏ម៉ែឪបងប្អូនវេលាវដាល់កុំឆ្ងល់ខ្មាត់ច្រៀងមិនសូវជាសលេងកុំសូវល្អកកុំសូវព្រោះមកនេះក៏សក់មិនកាត់កណាត់ក៏មិនបានអ៊ុតខុសតារាខន្តីអភ័យទោសដល់ខ្មាត់ផងនើ តែមានថាពេលទោសទៅដល់ខ្មាត់ទៅនោះវិញ ខ្ញុំបាទ អូខ្ញុំបាទ លើគេ កម្មការលើ ហើយចុះខាងនេះខុសកន្លែងហើយ ទៅនេះ ហើយបន្ទាប់ពីជីវ៉ាន់ស៊ុយណាគឺដល់កញ្ញារូបស្អាតតែតង់អាយុ18ឆ្នាំជាងបត់សើចមិនចេះចោ អរគុណហើយបងគណៈកម្មការ អើយចេះរៀនប៉ះកើត ភ្លេងសុំភ្លេងហាហាហាកុំមើលខ្ញុំចា អានេះភ្លេងហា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  ណែមិនមែនសោតមាត់ធំចឹងទេហើយហាហាយើងសោតទៅ ចឹងហ៎ ហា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 កុំមើលខ្ញុំខ្ញុំនៅក្រៅមកខ្ញុំមានណាំហាហាហា មិនហើយហ៎មិន ចុះឃើញនៅសើ មិនបាននៅសើចចឹងមិនជ្រៀងទៅមុខទៀត ចុះឃើញនៅសើ នឹងសើចចេះចប់ហ៎ អូសើចរហូតចឹងហ៎អូបានហើយចឹង អូយស្មារតីចាំដងខ្ញុំជាប់ហើយបងគណៈកម្ម ជាប់មកជិតគណៈកម្មការមកកុំឲ្យគណៈកម្មការនៅម្នាក់ឯងតែតោបានមិនក៏ស្រីម្នាក់អង្គុយក្បែរស្រីស្អាតកញ្ញាទិញតង់បានពពកសត្វមកដល់ជិតគណៈកម្មការចូលដល់ស្អីម្នាក់សិនវង លាហើយ ម្នាក់សិនវងលោកទឹកស្អីលោកនឹងរួចក្នុងបាក់ ត្រង់ព្រះនាមព្រះសិនវង្ស ហើយហើយសិនវងឲ្យខ្លាចក្មុំមក អេសៀមចាប់ចង់ពីលាលោកតាព្រះមនីសីក្រឡេកទៅឃើញព្រៃព្រឹក្សានៅតាវត្តទាំងឡាយសម្បូរទៅដោយធម្មជាតិនិងរុក្ខជាតិជាច្រើនណាស់អស់នឹកទៅដល់ភូមិកំណើតរបស់ខ្ញុំដែលជាទីសុខសាន្តនៃមនោរម្យនៅក្នុងជីវិតរបស់ខ្ញុំគ្រួសាររបស់ខ្ញុំតែឥឡូវខ្ញុំឃ្លាតឆ្ងាយខ្ញុំនឹកណាស់គួរឲ្យអាសាអាសាខ្លួនណាស់ អូយយេ កំអើយកំក្រះអើយគោះងេប្រមាណអើយ អី គួរឲ្យអាសាអើយអាសោខ្លួនណាស់អើយ យ៉ាងម៉េចហ៎ កំអើយកំក្រះអើយគ្មានប្រណីអើយឲ្យខ្ញុំមេឃ្លាតឆ្ងាយអើយពីទឹកដីអើយ នឹកដល់លេព្រឹកព្រៃអើយដែលធ្លាប់ដើរកំសាន្តណាអញខ្ញុំចេះស្មោទៀត អូចេះស្មោទៀត ស្មោទៀត ដាក់ទៅចេះប្រមាថបញ្ចេញអស់ ចាំណែគេឲ្យណែពិន្ទុនៅខាងក្រៅនៅទៀតបងប្អូននៅអាមេរិកនៅអាមេរិក ជាលីក្រស្នាកូនស្ងួននួនមៀងឪពុកកូនជួយដោះទុកឯឪពុកផងរូបាទាំងពីរជួយចំឡង ណែខ្ញុំជាងបាត់ហ្នឹងដែរ ឲ្យឆ្លងដល់ត្រយ អូយជប់ជាងហើយ ព្រះនេះ ជប់ជាងដែរអញជាងបាត់ហ្នឹងអញព្រឺក្បាលមិនចេះមិនយ៉ានេះហ៎ អើបាត់ហ្នឹងប្រៀបតបាត់ហើយចេញវល់ប៉ុន្មាន យកក្បាលអីស្មោក មកតអញស្មានដល់ប្រៀបតបាត់បលក្នុងក្រោយ ជប់ស្មោកទៅគណៈកម្មការព្រឺក្បាលណា ឯងខំចង់ទៅចង់យ៉ាងនេះ ចូលដល់ប្រយ័ត្នសិនវងបានផ្ទាល់ផុតទៅហើយឋានអាយុ51ឆ្នាំអត់ឯរឿង ដល់បាត់យើងហើយអើអញទៅធ្វើ100ភាគ100ហើយ បានលុយទៅស្រុកប៉ុណ្ណា អើបានលុយទៅគាត់ឈប់សំទៅនៅទូទៀត អូមកក្បាច់ទៅចាក្បាច់មួយទៅយកយកបាច់ ហើយស្មៅអីអញ ងៀម ក្បាច់សុំទានេះ ណែនេះខ្វាច់បងស្រឡាញ់ ញ៉ា ស្តៀងឆ្មោះមិញ អូយឈើត្បាញ់មកឈើត្បាញ់ អើយដល់ណាទឹកដីគុយកោងបងដងមកទូលបាំងជើងញ៉ា អើ បាត់ឡើងហើយទឹកតោអឺព្រាត់ប្តីអើ អូយបាញ់ យទុយថងអែបអែបមកធំអត់មកទៅស្នាទៅ អូស្នេហា អូយអូយសើ ឈឹកពោះហើយ មែនហើយ អូប្តីគេថាបាត់កំសត់ អើអើកំសត់តែមួយប្តីសម្បុនឡើងហើយ អា ងឹម ហើយចំនៅ អើ ហើយប្តីគេមកឡើងមកតប្រពន្ធ ចាំដល់ប្រពន្ធ កំឡងកម្មការហ៊ានស៊ីស្មងអើអត់អើអញជាប់បានលុយទៅស្រុកអញវាយយ៉ាងក្បាលណាស់ ណែវាជួយឌៀងដាំម្ដងគណៈកម្មការទីលុយឲ្យលុយទៅផ្ទះបើមកវាយយកក្បាលអូយចឹងហើយ មើយអែម អាតើតើ អែមមើយអែមឌីដៅឌីតាមផ្លូវមកឌីឡាំក្ដុកឌីលូកហេក្តាម តែទៅស្មាន តើតើត អើខ្ញុំអើខ្ញុំអើមុននឹងស្រៀងខ្ញុំមានហក់លោតទៅតាមស្បាត់ទៅកែលឿងយើង អើ អូចឹងហើយ អញនៅ អើចុំបើមុនលោតសុំឲ្យផ្ទះកណិតជនយើងផ្ទះដែរបានមួយបានអូខេអរគុណ thank you very much ចេះគេដល់គេ តែ ដល់ យើង អូខេ ហេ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  អើធ្វើបានធ្វើមក ចាំសោះ អើធ្វើមកធ្វើបាន ចូលក្បាលសងបាន មួយនេះគេថាធ្វើបានជួយគណៈកម្មការជួយមើលតើបើធ្វើបានអើអត់ណាយើងអើចាំមកមួយទៀតអើស្ករជួយហេអើអញធ្វើអញធ្វើបានអត់ អើជួលី អើជួអាលីអានហើយ សម្បត្តិនឹងអាលីផល ហេ អេឈប់សិន អើឈប់ សិនណាអេ អេ ណែឈប់ ឯឯហ៊ានធ្វើមែនអត់ ធ្វើបាន ឈប់សិនមើលណែបើសិនជាអ្នកនាងនេះលោតសុំយកក្តារមឈូសដាក់ចិត្តសិន អើហើយ តាមមក អើសម្បត្តិខោ អញធ្វើបានមែនបាទអញធ្វើបានមែនអញប្រាប់អត់ប្រកបអញទុកឯងមកខែ អូខេ អើចាប់ដើមមក សាយរុសណាមិញ លោតបបល់ខ្លួន ហេហេ ប្រឹងឡើងឲ្យជ្រុះសក់ឯងទៅប្រឹង។ ប្រឹងឡើងបោចសក់ អើមួយទៀតហើយលោតអានលោតបានលោតអានមួយទៀតហ៎អូតោះ ហើយលោតបានទេអត់ អើ វ៉ា អើវាអង្កលឡានបុកងាប់ឥឡូវអានស្រៀងម្ដងអាជួយបតោអានជ្រៀងអើអានពឹងឲ្យជួយញ៉ាជួយបតោអានជ្រៀងជ្រៀងបត់ឲ្យសារវ៉ាន់អូខេឲ្យតម្រៃយោដែរ យោដែរអោណាដំរីយោលដៃ អោណា ដំរីយោលដៃ អោណាដំរីអីយោលជើង អាយ៉ាដំរីយោលជើង អីយោលទាំងគេយោលទាំងយើង អាយោលទាំងគេយោលទាំងយើង យើងនាំគ្នាយោលតាមពងដំរី យើងនាំគ្នាយោលតាមពងដែលដំរីណាមានពង អើគេឲ្យឲ្យ3ពោះឲ្យ3កូនយកក្រុមពោះតម្លៃកុំឲ្យក្មេងកាត់អិនខនយោលពីពីស្បាន អូយ៉ាងហ៎ចាប់ហើយ បាទចាប់ឲ្យលោក អាចាប់ហើយឥឡូវនេះសម្រាប់សិនណាចាប់ជាងចូលដល់ណាកោកាកោគីកុយជួនជាតិមិចកោណា គាត់សម្បូរវិញ ពីអ្នកកញ្ញាខាត់សខីមរំបត់អន្តរជាតិលេងបត់អន្តរជាតិ ងាប់ហើយពីម៉ែទៅរំទេ ឯធ្លាប់តែលឺដល់ធានតនដល់ជាតិ ងាប់ហើយគូមេចៃឲ្យពេញទៅនេះ ចាញ់គ្នាខ្ញុំទាំងអស់ហ្នឹង អើមិនចង់បន្តឃើញគេរំយើងចង់សាហ៎ ចាំសាទេតែស្ដាប់បន្ទុកចា អើចាំស្ដាប់បន្ទុកហ៎ ចា ឥឡូវអញ្ចេះបន្ទុកហ្នឹងខ្ញុំគ្រាន់តែចង់ជំរាបអញ្ចេះខ្ញុំនឹងតំណាងជាគណៈកម្មការរៀបចំនៅទីនោះទេឯបន្ទុកអ្នកដែលផ្ដល់ថាល្អនិងអាក្រក់នៅលើបងប្អូនដែលនាយសមុទ្រឯណោះគាត់ជាអ្នកផ្ដល់បន្ទុករួចចាំបានរង្វាន់ខាន់ខៅអីគាត់ជូនតាមរយៈផលិតកម្មយើងនេះឯងណាពិភពថ្មីបាទគាត់នឹងផ្ដល់ជាកាដូណាជាលុយជាកាក់ដុល្លារអីមកជូនបងប្អូនអ្នកដែលគាត់ថាកំណត់ឲ្យលេខ1លេខ2ណាទាំងអស់គ្នាតែកុំភ្លេចបើឲ្យបុគ្គលិកទាំងអស់ហើយកុំភ្លេចគណៈកម្មការផងព្រោះអត់បានធ្វើអីទេបានមកតកាបាទ អរគុណច្រើនរឿងកំ pl ែងខៃសម្បត្តិចុះតែបាទ។